លោកប៉ុនខ្ញុំមកអីចំយាយបងប្អូនម៉ាម៉ានូជាមួយនឹងខៃវ៉ាន់នេះក៏គ្រឹះថ្មីដាក់គ្នាបាទឌឺអួតដាក់គ្នាមែនតើនៅពេលដែលថ្លឹងគីឡូបាទម៉ោងនេះមកថ្លឹងគីឡូវាយគូផ្សេងនេះបន្តិចក៏គ្រឹះថ្មីចង់ដាក់គ្នាឥឡូវហ្មងម៉ានូថាវាយឥឡូវក៏បានហើយខៃវ៉ាន់ថាតយ2គីឡូតែបាទគូនេះបាទណាត់គ្នាហើយគឺបាទជួបនៅខែក្រោយហើយបាទមុននោះថាចង់វាយគ្នាឥឡូវប៉ុន្តែដល់ពេលបាទក្រោយមកគឺថាចង់ដាក់ខ្សែវ៉ាត់បាទគូនេះតែម្ដងអញ្ចឹងបងប្អូនគាត់ថាគូនេះអាចនឹងកាត់ឡើងដោយរបៀបណាហើយអាចនឹងចប់ទឹកអត់បាទរវាងខៃវ៉ាន់ជាមួយនឹងបាទមនុស្សសិល្បៈនេះបាទមើលទៅបងប្អូនអូហូយបាទញាក់សាច់ហើយបាទទស្សនាទស្សនភាពដូចតទៅបាទឌឺគ្នាបែបណាក៏គ្រឹះថ្មីដាក់គ្នាបែបណាបាទរវាងមនុស្សជាមួយនឹងកីឡាករខៃវ៉ាន់កូនបានតែក្រោយនៅគូប្រំដំណាងឯងបងប្អូនអាគូបងមរិយអញចូលចិត្តអាណាខ្លាំងហើយគាត់ខ្លាំងសំខាន់គាត់ខ្លាំងហើយគាត់មើលខ្ញុំគាត់តែគាត់ចង់វាយបងប្អូនអាណាឃើញគាត់ណាគាត់ណាចង់វាយសំខាន់ខ្លាំងអត់គាត់ខ្លាំងអូខេអាណាខ្លាំងខ្លាំងចូលមកនេះថាដាក់តែបើសើមកអីយ៉ាសកបាទអូខេអូខេអូខេសកបាទអូខេអូខេ let's go champion champion yes is love no បាទ83 85មេថាខៃវ៉ាន់នេះគាត់ចង់ជួបម៉ាណូហើយវាយតគីឡូមេថាតគីឡូឲ្យម៉ាណូវាយបានវាយបាន85បាទអញ្ចឹងគឺ83មកបាត់85បាយបាយក៏បានខ្ញុំសួរបាយបាយអាយ៉ាយ៉ាបាទមនុស្សថា83ក៏បានបាយបាយក៏បាននិយាយខៃវ៉ាន់ចង់ជួបមនុស្សហ្មងអើបងបងចូលគូហូវិញមកសាយហ្មងដល់ដល់គូមកឲ្យគ្រូក៏ហ្នឹងអត់ទេសាយគ្រូហ្នឹងឡើងក៏បានអត់អីយ៉ាយ៉ាយ៉ាដល់គូមកដល់គូមកអត់អីឡើងដល់ប៉ុនរឿងម៉ាក់ខឹងអីហ្នឹងម៉ាក់អត់ទេយ៉ាយ៉ាយ៉ាឲ្យបងចូលឆាមករកNo Sunday. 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 Okay. Yo. No. Chom chap phliem phliem vai phliem phliem. Sakawat ot. Pok sakawat vai e. Sakawat ot vai e. Sakawat. Yo. No. No belt. Okay. Next time. I chot bdo kwat ne. Bong bon ngom chot bdo kwat. Samkan. Samkan. Next month. Okay. Samkan kwat ទុកចិត្តលោកគ្រូណៃថាគាត់វាយអាណាខ្លាំងបានហើយខ្ញុំជួយចិត្តខ្ញុំស្លាញ់ I like your heart ចាំ I like ហើយចាំជួបមួយខែក្រោយខ្ញុំខ្ញុំអត់លឹក I like that ចាំហាត់ឲ្យពេញ next month why about fight for belt then next month fight for belt okay good thank you បានចង់វាយអាណា
ក្លាំងក្លាំងចូលមកអូខេអូខេមិនភ្លឹមមែនបាទជូនទេតាវាយកាប់ភ្លឹមមកវាយភ្លឹមភ្លឹមបានអត់ដឹងចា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 អូញ៉ាំបានដៃគូហាយហើយចាចាចាតែក៏បានបានដៃគូម៉ៃបាក់ក្លាយគីឡូតែបានដៃគូភ្លឹមភ្លឹមអាហ្នឹងខ្ញុំចូលចិត្តខ្ញុំចូលចិត្តមែនខ្ញុំចូលចិត្តអូខេចំមិញឲ្យលឺថាខាងដៃគូបងគាត់ថាហ៊ានតឲ្យបងលឺ2គីឡូទៀតគាត់តែ83ឲ្យបង85គិតមិនដែរបងអាហ្នឹងមិនអត់មកកាញ់ខ្ញុំឯងអាហ្នឹងគេប្រាប់ខ្ញុំ83ឲ្យខ្ញុំគាត់គីឡូបាទគាត់អត់គ្រប់គីឡូអាហ្នឹងកាំងគាត់ឯងខ្ញុំអត់ដឹងឯងគេប្រាប់គាត់មុនគេប្រាប់គាត់តឲ្យ85គាត់ថាអូខេបាទបើតើគាត់ចង់ដូរឲ្យឡៅដូរបានបើតើអាមនុស្សគាត់ថាដូរវាយស្រាក់បាទតើមេថាអត់ទាន់រៀបចំស្រាក់បាទអូខេកែគាត់ឲ្យបានកាក់គាត់បាទបាទអរគុណ